ແລະຄືກະເຕີບຫັ້ນຢູ່ລຽນເດີ້ບາດາກະປະໄຕນຸຄືລະພໍມະກາຄືມີແຕງຄົນເອີຍແຕງເຈບາຄືບານເບິ່ງຄົນໃສ່ບາປະຈິອະບໍສາໂຕສໍາລັບພໍດາກາແຕນມາບາຊິຍະປະພົດແຕງຄຸນຄະໄມແຕງຄຸນໄທລູກຊິຄົນຫັ້ນບາງບັດຈະຮຸຍຫາຍບາຈັ່ງຍິງສໍເປລຽກະສົມຖ້າແລ້ວນະພົດບາບັດຈະປະທໍພົດຂອງຍິນຄືຄາລະບາຍ ខារបាយលតាស៊ូរអស់ចាអរគុណដល់តែបេតងបាទនេះជីតាន់អរគុណដល់ប្រេងកាឡាតប៉ែអរគុណដល់ឆ្នាំដល់តែមិញដល់ពុកគ្រូថ្ងៃជុំទីអរគុណដល់ត្រៃខ្នងសញ្ញាកពុតបាទអរគុណដល់ទឹកប្រជាកម្មនេះដល់កម្ពុជាអរគុណដល់មីស្ទីលនិយាយទីចប់បាទគូនេះថែមបើលើនតែត្រង់ថាគួតគ្នាបីដងហើយ ลูกเนี่ยบาดโยลุยทมหนึ่งตะการตัวบาดโยลุยทมบานมาดองไอ้ลูกเนี่ยบาดโยลุยทมได้ชายจันทร์เรียกบาดโยบานมาดองได้ให้บริษัทรบจังไว้เตรียมธรรมดาพ้องคือจูบเนี่ยใบน้องหนึ่งตะการเชียร์มวยนะหนึ่งตะการเชียร์มวยเราจันทร์เรียกเชียร์ปีจังไรนะจูบเนี่ยเลยตีดวนบาดประทัดประ ប្រាក់លុយធំមិនមែនធំតែលើកាដាធំបើយ៉ាងណាក៏ដោយការជួយគ្នាលើកទីមួយនេះគេនៅតែមានការរំពឹងទៅលើក្បាច់គុណរបស់លៅចន្ទ្រាបាទលៅចន្ទ្រាបាច់ល្អការពិតរបស់បូនចង់មើលមែនទែនព្រោះវៃជាមួយកងមូលខាងនោះបាទប៉ុន្តែដោយសារតែភ្លូដោយសារតែកងមូលខាងគាត់ជាប់មិនបានមកទៅជានឹងប្រកាន់វិញបាទមានអញ្ចឹងព្រៃបាត់របស់យើងគាត់ព្យាយាមចង់តាមដានមែនទែនគឺថាកងមូលខាងនេះគេខ្លាំងតែចង់ ខាងរួមដែលក៏រួមសោកស្ដាយដែរក៏ទៅមកទិសស្រ័យថ្មរួមដូចថ្មឡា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 
ក្រុមរៀនយុវជនបានបាយខ្លាំងជាងលំដាប់ដែលមានការចង់និយាយថាគាត់បៃខ្លាំងបន្តនេះតែការធ្វើបានប្រើប្រាស់ទឹកជំនន់ជួយប្រើប្រាស់ទឹកជាតិឲ្យគេហាត់ទូកន្លែងបានច្រើនហើយមិនមែនបានតែឡើយចិត្តគ្នាទាំងអស់កម្លាំងទេបានប្រៃនឹងបច្ចេកទេសទៅចូលគ្នាដែរយ៉ាងនេះទៅតែជំនួយទេបានការពុទ្ធប្រាំទឹកអ្នកជំនាញនឹងធ្វើបានមួយលានព្រៀលបន្ថែមពីទេចាក់បៃកម្លាំងខារ៉ាបាល ជាជំនាញការមានគុំធំបាទចាំគុំរៀនបាច់តាមរៃរបស់លៅចន្ទ្រាត្រិចវែងរបស់ជំនាញត្រកាលយោជន៍យោជន៍បណ្ដាទីវិឡាយត្រីនេះសង្ហាគុំខ្មែរបាទអាសនីរបស់គាត់ជាជំនាញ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 ជ
ទៅទៅទៀតមកជើងខាងណាជាណាចូលទៅរកទៀតទៅទៅទៀតមកជើងខាងណាវិញនឹងប្រកាសគាត់ជើងបោទៀតហើយឡើងជើងឆាបបោទឆាបឆាបឆាបបាត់មកជើងទៅទៀតមកជើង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 មកជើ
ឥឡូវយើងមកទស្សនាគូអន្តរជាតិខារ៉ាបាវដណ្ដើមប្រាក់លៀនជាបន្តរវាងថៃចិនជាមួយបន្ទោដល់ក្នុងត្រកានមកលើវាបើជាស្ដង់ទី៣របស់ឡាយចន្ទ្រាពី៣ក្នុងប៉ាក់ជាងប៉ាក់ជាងក្រុមហើយប្រៃទៀតឯនឹងត្រកានទៀតផុតក៏ចាប់ទៅមួយគ្នាចាប់ទៅមួយគ្នាជ្រែងចេះគោះវិញព្រៃទីនឹងត្រកានពេលសម្បត្តិទៅវិញបាត់ដល់រួចចេញបានហើយ ចាំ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 ចា
ប្រធានបទនេះគឺថាបានទទួលបានការទទួលស្គាល់ពីនិន្នាការនេះ ដែលបានទទួលបានការទទួលស្គាល់ពីនិន្នាការនេះ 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 ដែលបានទទួលបានការទទួលស្គាល់ពីនិន្នាការនេះ
ក្រុមហ៊ុនការបាល់បាទផ្ដល់នៅទឹកត្រាក់លើកទឹកចិត្តបាទបន្ថែមទៅដល់លៅចន្ទ្រាដែលក្នុងការប្រកួតជាមួយនឹងត្រកានទៅពេលនេះបាទបាទសូមជើញបាទអញ្ចឹងសូមបញ្ជាក់ផងដែរថានេះគឺជាការជួបគ្នាលើកទី3របស់លៅចន្ទ្រានិងនឹងត្រកានផងដែរបាទអរគុណទស្សនិកជនបាទនៅក្នុងការជួបរួមទស្សនាកម្មវិធីសូមអរគុណបាទ អន្តរជាតិខារ៉ាបាវដែលប្រាក់លៀនទស្សនវិជ្ជជនជាទីមេត្រីនៅសប្តាហ៍ក្រោយបើមានការប្រែប្រួលគឺយើងបានឃើញវត្តមានដំណើរប្រាក់លៀនពីខារ៉ាបាវជាបន្តដែលមានសេងស្រៀនរួមទាំងរឿងសព្វផងដែរប៉ុន្តែក៏តែឆ្លងកាត់យុគនេះនៅពេលដែលរឿងសព្វផងបាទធ្វើការប្រកួតអន្តរជាតិនៅក្នុងប្រទេសមីយ៉ាន់ម៉ាលុះត្រាតែគាត់ មានបញ្ហាបាទផ្នែកសុខភាពនៃកាយសម្បទាអញ្ចឹងក៏សូមជូនពរពីចម្ងាយផងដែរបាទពីកម្មវិធីប្រដាល់អន្តរជាតិខារ៉ាបាវដល់រឿងសព្វផងនិងទឹកប្រទេសខ្មាំងក្នុងនាមជាអ្នកប្រដាល់គុនខ្មែរទៅប្រកួតនៅប្រទេសភូមានៅក្នុងរាត្រីនេះផងដែរសូមអរគុណសប្តាហ៍ក្រោយយើងនឹងជួបគ្នាជាថ្មីម្ដងទៀតពីកម្មវិធីប្រដាល់អន្តរជាតិខារ៉ាបាវបន្តប្រាក់លៀនសូមជម្រាបលាបាទ